សស្រីបងប្អូននេះគឺជាជីធម្មជាតិសៅសេតក្រុមហ៊ុន Nine Star ហើយនេះគឺជាចង្ការដំឡូងរបស់ខ្ញុំបាទផងដែរហើយចង្ការដំឡូងខ្ញុំដាំអស់រយៈពេលជាង3ខែកន្លះហើយហើយនេះគឺជាមើមរយៈពេល3ខែកន្លះគឺឃើញថាដុះល្អមែនទែនហើយឃើញថាពាក់ព័ន្ធនឹងស្លឹកពាក់ព័ន្ធនឹងអីគឺឃើញថាល្អមែនទែនហើយនេះគឺជាជាការដំឡូងដែលខ្ញុំដាំអស់រយៈពេល3ខែកន្លះយើងអាចនិយាយបានថា3ខែ22ថ្ងៃចុះបាទហើយសូមជម្រាបផងដែរថាជីធម្មជាតិសៅសេតគឺនំមនោអត្ថប្រយោជន៍ជាច្រើនជាពិសេសគឺធ្វើឲ្យដំណាំរបស់អស់លោកអ្នកគឺឆាប់ទទួលបាននៅទិន្នផលដែលល្អហើយនឹងក៏ដូចជាឃើញថាឫសចាក់ឫសឃើញថាច្រើនមែនទែនបាទហើយខ្ញុំបាទមានតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនដែលរស់នៅក្នុងខេត្តឧត្តរមានជ័យចង់ទិញជីធម្មជាតិសៅសេតគឺអាចទៅអ្នកតំណងមកកាន់រុកខ្ញុំបាទបានផងដែរបាទដែលមានប្រព័ន្ធទូរស័ព្ទ09673516 16បាទខ្ញុំបាទសូមអរគុណច្រើន